ូខេសួស្តីអ្នកនរគ្នាវិលមកជួបខ្ញុំបាទទីពី Channel Video Channel ហ្នឹងហើយអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញប្រាប់ពីកលឹះខ្លីមួយនៅលើ iPhone បើសិនជាអ្នកនរគ្នាចង់ដឹងថាកលឹះអីអ្នកនរគ្នាអាចតាមដានដល់ចប់បានហើយបើសិនជាចូលមើលអីកុំភ្លេចជួយ Subscribe ជួយសញ្ញាកណ្ដឹងដើម្បីជំរុញចិត្តរបស់ខ្ញុំហើយបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយ Like ម្នាក់មួយផងថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀបសរសេរក្តារ keyboard ឬក៏ Tick-Tick នៅក្នុងការប្រើប្រាស់ keyboard នៅលើ iPhone ហ្នឹងហើយអ្នកនរគ្នាអញ្ចឹងគឺ3ចំណុចមួយហ្នឹងគឺខ្ញុំឧទាហរណ៍ទៅលើ note តែម្ដងហ្នឹងហើយអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់កែលក្ខណៈជាអាយើងនិយាយទៅនេះវាពិបាកនៅក្នុងការកែសម្រួលនៅក្នុងការសរសេរអក្សររបស់យើងយើងគ្រាន់តែចុចឲ្យវាជាប់កន្លែងនេះមកអញ្ចឹងយើងអាចសរេរឃើញអ្នកនរគ្នាអាសញ្ញាចុចបន្ទាត់ពោលឿនហ្នឹងគឺវាដើរយើងចង់ដាក់ដល់ណាក៏បានដែរអ្នកនរគ្នាគឺវាស្រួលជាងប្រើម្រាមដៃយើងចុចទៅលើ keyboard ហ្នឹងគឺវាពិបាកជាងប៉ុន្តែបើសិនជាបែបនេះគឺវាមានភាពងាយស្រួលមែនទែនឃើញអត់អ្នកនរគ្នាគឺវាលឿនរហ័សតែម្ដងហើយចំណុចមួយទៀតអ្នកនរគ្នាគ្រាន់តែចុចដៃ2មកដៃ2លើយើងនៅលើអក្សរហ្នឹងហើយយើងកំណត់ទៅឃើញវារេតាមទៅអ្វីដែលយើងចង់សរសេរឧទាហរណ៍ថានៅកន្លែងនេះយើងយកចង់សរសេរអីក៏បានដែរអ្នកនរគ្នាឃើញអត់អ្នកនរគ្នាហើយចំណុចទី3គឺយើងអាចចុចកន្លែងសញ្ញាផែនដីនេះបានហ្នឹងហើយអ្នកនរគ្នាយើងអាចសរេរមកជាលក្ខណៈខាងស្ដាំក៏បានខាងឆ្វេងក៏បានឃើញអត់អ្នកនរគ្នាគឺវាបង្រួមនៅពេលដែលយើងសរសេរដៃមួយតែម្ដងគឺវាមានភាពងាយស្រួលមែនទែនហើយបើសិនជាអ្នកនរគ្នាចង់ដាក់មកវិញអ្នកនរគ្នាគ្រាន់កំណត់មកកដាលមួយមកវិញមកហើយមកខាងឆ្វេងក៏បានឃើញអត់អ្នកនរគ្នាអញ្ចឹងយើងការសរសេរដៃមួយរបស់យើងគឺមានភាពងាយស្រួលមែនទែនឃើញអត់គឺវាអបបាក់នៅពេលដែលអ្នកនរគ្នាចង់សរសេរដៃមួយហើយមានភាពងាយស្រួលទៅលើអ្វីដែលយើងចង់សរសេរនៅលើការ edit អក្សររបស់យើងហ្នឹងហើយអ្នកនរគ្នាអញ្ចឹងការចែករំលែកខ្លីមានតែប៉ុណ្ណឹង3កលឹកខ្លីៗនៅលើទូរស័ព្ទដៃ iPhone បើសិនជាអ្នកនរគ្នាបាន subscribe ជួយសញ្ញាកណ្ដឹងផងជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ